ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញនៅវីដេអូមួយដែលទាក់ទងទៅនឹង PowerPoint 2016 Okay Microsoft PowerPoint 2016ដែលនៅក្នុងវីដេអូហ្នឹងគឺយើងបង្ហាញពីការគូសវាសនៅក្នុង PowerPoint 2016ឧទាហរណ៍នៅពេលដែលបងប្អូនធ្វើបទបង្ហាញឬក៏បង្រៀននៅគណិតវិទ្យាឬក៏យើងសរសេរអីមួយនៅលើ PowerPoint យើងប្រើម៉ៅឬក៏អាចប្រើប៊ិចដែលយើងអាចភ្ជាប់ជាមួយនឹង Keyboard នៅបត់នៅខាងក្រៅដើម្បីសរសេរនៅលើអក្សរយើងអាចសរសេរនៅលើនេះសរសេរដៃយើងតែម្ដងអូខេដើម្បីអាចសរសេរបានគឺបងប្អូនចូលមកកន្លែងពាក្យថា review នេះបាទនេះនៅលើ PowerPoint 2016ហើយបងប្អូននឹងឃើញពាក្យដាក់ថា start in បាទតោះមកកន្លែងហ្នឹងបងប្អូននឹងឃើញនៅកន្លែងនោះមួយវាដាក់ថា pen អូខេ in tool នេះយើងឃើញ pen នេះបងប្អូនចុចនៅលើអីគេនៅទីនេះគឺវាឲ្យបងប្អូនរើសជ្រើសនៅមុខបាទមកកាត់ហ្នឹងគឺរូបបិចសម្រាប់យកវាមកសរសេរនៅលើ PowerPoint អញ្ចឹងវាមានច្រើនតម្រងដែលយើងអាចធ្វើការជ្រើសរើសបានបើយើងពេញចិត្តមួយណាគឺយើងរើសទៅលើនៅមកយកមួយនេះបន្តមកទៀតកន្លែងមិញដដែលនេះកន្លែងហ្នឹងគឺពេលដែលបងប្អូនចុចនៅកន្លែងហ្នឹងហើយកន្លែងនេះគឺវាកន្លែង color យើងអាចរើសពណ៌បាទ color អាចរើសពណ៌ហើយកន្លែងនេះបងប្អូនអាចរើសនៅកម្រាស់វាឧទាហរណ៍រើសកម្រាស់6បាទនៅពេលយើងរើសកម្រាស់ហើយអានេះគឺកន្លែង select ហើយអានេះគឺ eraser សម្រាប់ធ្វើការលុបអូខេតោះបងប្អូនអាចពង្រួមនៅ slide ហ្នឹងក៏បានយីក៏រឿងអាចបង្កើតនៅទំហំ slide មួយដែលមានទំហំ HD ក៏បានដែរតោះបងប្អូនគ្រាន់តែរើសនៅទម្រង់បិចនៅលើនេះហើយបងប្អូនអាចយកវាមកគូសដូចខ្ញុំបាទបង្ហាញអញ្ចឹងយើងអាចយកមកគូសវាសរសេរលើនេះអញ្ចឹងវាមានប្រយោជន៍អីឧទាហរណ៍ថានៅពេលដែលយើងបង្រៀនអ្នកដទៃយើងសរសេរនៅលើក្តារខៀនហ្នឹងគឺវាមិនបានល្អចាស់ទេអញ្ចឹងយើងអត់អាចធ្វើការ record ឬក៏នៅប្រើចុចវីដេអូអញ្ចឹងមានបងប្អូនជាច្រើនដែលគាត់បង្រៀនគណិតវិទ្យាអញ្ចឹងបើតែយើងអាចប្រើរយៈផាត់តាមរយៈ PowerPoint នេះបានអូខេឧទាហរណ៍យើងពេញចិត្តនៅទម្រង់បិចបែបនេះមួយខ្ញុំសេរូបមន្តដូចជា X-ray អញ្ចឹងបើសិនជានេះដោយសារខ្ញុំមិនដែលសេរទេបើសិនជាបងប្អូនសេររាល់ថ្ងៃក្នុងការបង្ហាញគេគឺយើងសេរទៅ use start តែណោះអូខេតបអានឹងថាយើងធ្វើការបញ្យលបន្ថែមនៅចំណុចនេះអានេះបើសិនជាយើងមាននៅមេរៀនគណិតវិទ្យាឬក៏រូបមន្តនឹងយើងដាក់បែរមកខាងនេះមកហើយយើងបង្ហាញអ្នកតេនេះមកអូខេអញ្ចឹងយើងគ្រាន់តែរើសនៅមុខបិចនេះណាមួយយើងយកវាមកគូសនៅទីនេះយើងក៏អាចចុះហត្ថលេខាអីមួយនៅទីនេះគឺបានតាមចិត្តតែម្ដងអូខេយើងអាចគូសវានៅលើនេះបានមួយអានេះគឺយើងគូបានអ្វីដែលយើងពេញចិត្តយើងគូសនៅទីនេះបានបន្ទាប់មកកន្លែង eraser សម្រាប់ធ្វើការលុបអូខេបងប្អូនយកវាមកលុបគឺយើងអាចធ្វើការលុបបានអានេះគឺវាបានធ្វើការអាប់ដេតនៅចំណុចសំខាន់ៗជាច្រើននៅក្នុង Microsoft PowerPoint 2016បាទនេះគឺ highlight បងប្អូនអាចយកវាមក highlight បានអូខេអញ្ចឹងវាមានអត្ថប្រយោជន៍អញ្ចឹងបើសិនជាយើងអានេះតាក់ទងនឹងមុខជំនួយឬក៏មុខរបរបង្រៀនបងប្អូនគឺបងប្អូនអាចប្រើវិធីនឹងបានដូចថាខ្ញុំឃើញនៅបងប្អូនមួយចំនួនពេលដែលគាត់បង្ហាញគេទៅគាត់លក្ខណៈគាត់សរសេរនិយាយដូចគាត់សរសេរហើយដែរអញ្ចឹងវាធ្វើឲ្យអាការបង្ហាញរបស់គាត់ហ្នឹងគាត់ត្រូវចំណាយពេលក្នុងការ typing នៅលើវាប៉ុន្តែនៅពេលនេះគឺយើងសរសេរដូចធម្មតាតែម្ដងអូខេខ្ញុំសរសេរបងប្អូនមើលមួយយើងសរសេររូបមន្តអូខេខ្ញុំយកកម្រាស់សិនរូបមន្តទឹកយើងសរសេរអានេះរូបមន្តទឹកអូអានេះគឺសន្ទុះវាបាញ់យកឫសសិនអានេះបានhighlight វាទេនេះចឹងយើងរើសនៅមុខកាត់ណាមួយដែលទំហំធំមកបាទដើម្បីងាយស្រួលយក6បាទដូចសេរូបមន្តទឹកខាសដើអូចឹងអូខេនេះគឺបានតែម្ដងយើងអាចស៊ូមវាមកដើម្បីគេស្រួលមើលទៀតបាទអរគុណខ្ញុំអត់មានអ្វីច្រើនទេសម្រាប់បងប្អូនអានេះគ្រាន់តែបង្ហាញខ្លីៗសិនជាបងប្អូនត្រូវការប្រាប់ប្រាស់វាគឺយើងអាចយកទៅប្រាប់ប្រាស់បានអរគុណចំពោះការតាមដានទស្សនាវីដេអូនេះ